ជំរាបសួរអ្នកទាំងអស់គ្នាចាសុំទោសផងដែរបាត់មកយូរមិនបានចេញវីដេអូនេះដោយសារតែរវល់ពេកទីមួយរវល់ក្នុងការជួយកូនក្នុងការរកសាលាដើម្បីមករៀននៅប្រទេសបារាំងចាហើយនៅទី2រវល់តែអើយគុណក្កត់ កដនីជីវិតខ្លួនឯងថាតើត្រូវធ្វើអ្វីដើម្បីអាចបង្កើតលើការងារមួយដែលឬមួយក៏បង្កើតបាននៅយើងហៅពីហៅថាមុខរបរ career មួយដែលអាចអនុញ្ញាតឲ្យខ្លួនឯងនឹងធ្វើបានទាំង៣យ៉ាងគឺទាំងគូកំនូទាំងផ្ដាល់មតិយោបល់ដោះស្រាយវិបត្តិគេនឹងផងហើយទាំងធ្វើជាអ្នកវិជាសាក្នុងការចូលរួមអភិរក្សប្រព័ន្ធអេកូឡូស៊ីធម្មជាតិជុំវិញខ្លួនយើងនឹងផងចា៎ ចឹងអឺវាធ្វើឲ្យខុសក្បាលរបស់ខ្ញុំនេះវាហៀងស្មុកមករយៈហ្នឹងណាអញ្ចឹងឲ្យបានជាមិនបានចេញវីដេអូជូនអ្នកទាំងអស់គ្នាចា៎ហើយអឺខ្ញុំក៏សូមអរគុណផងដែរដែលអ្នកដែរ Subscribe ថ្មីថ្មីអរគុណអ្នក Subscribe ចាស់យូរហើយដែរមិនផ្លិចទេចា៎ប៉ុន្តែអរគុណនៅអ្នក Subscribe ថ្មីថ្មីហ្នឹងដែលទោះជាខ្ញុំមិនបានចេញវីដេអូថ្មី ក៏ខ្ញុំនៅតែទទួលបានអ្នក subscribe ប្រចាំចា3ទៅ4អ្នកក្នុងមួយសប្តាហ៍ពិតជានិយាយទៅពិតជាសប្បាយចិត្តមែនតើដែលឃើញថានៅតែមានអ្នក subscribe ចាហើយកុំភ្លេចបើអត់បាន subscribe សូម subscribe ផងហើយបើពេញចិត្តវីដេអូ compleet ណា like ផងចាអឺមហើយបើសិនជាអាច share ក៏ ក <laughs> ាន់តែល្អអូខេចាអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាសារជាថ្មីនៅលើប្រធានបតបន្តប្រធានបតពីមុនរបស់យើងដែលនិយាយអំពីគុកអត់ចិញ្ចាំងយើងនឹងតភិក តរភិយលើប្រធានបទគុកអត់ចន្ទាងនេះចាខ្ញុំបានចេញវីដេអូការពីរលើកមុនគឺគុកអត់ចន្ទាងពាក់ព័ន្ធទៅនឹងជនចន្ទាងអសមត្ថភាពភេទជនចន្ទាងនៃភៀមមិនស្មើគ្នារវាងភេទស្រីនិងភេទប្រុសដែលគេដាក់គំនាបឲ្យយើងនឹងខុសគ្នាចាភេទប្រុសត្រូវគេលើកឲ្យខ្ពស់នៅក្នុងគំនាបថាបើមិនខ្ពស់គេអាចហៅថាប្រុសហ៎ចាភេទស្រីត្រូវគេជន់ពលិចឲ្យទៀតបើមិនទៀតគេបានហៅថាស្រីយេអញ្ចឹងនៅក្នុងវីដេអូមុននោះគឺខ្ញុំបានបង្ហាញពី ទាំងទីនឹងគឺទទួលរងសម្ពាធស្ថិតនៅក្នុងគុកអត់ចន្ទាងដូចគ្នាចាថ្ងៃនេះខ្ញុំលើកយកប្រធានបတ်ពាក់ព័ន្ធទៅនឹងចន្ទាងភេទនឹងដែរចាជាគុកអត់ចន្ទាងដែលយើងនិយាយអំពីចន្ទាងភេទនឹងដែរតែយើងនិយាយអំពីប្រភេទការងារហើយនឹងភេទចាជាចន្ទាងពាក់ព័ន្ធទៅនឹងប្រភេទការងារតាមភេទភេទស្រីគួរធ្វើការងារអីភេទប្រុសគួរធ្វើការងារអី គេអត់ឈួតហ្នឹងណាចង់ធ្វើការងារអីគេគេបង្កើតនៅក្បួនគេបង្កើតនៅគ umnieb ដែលថាការងារបែបនេះសមនឹងស្រីការងារបែបនោះសមនឹងប្រុសជាដើមអញ្ចឹងវាខ្ល้ายទៅជាចង្ចាំងគុកសម្រាប់យើងធ្វើយើងបတ်បងសេរីភាពក្នុងការធ្វើអ្វីដែលខ្លួនឯងចូលចិត្តប្រកបក្នុងការស្វែងរកអឺសម្រេចបាននៅក្តីសម័យនៅក្តីសបិនរបស់ខ្លួនឯងចាអឺនៅក្នុងសង្គមយើងមិនថា សង្គមខ្មែរសង្គមអរ៉ុបសង្គមអាមេរិកឯនៅទូទាំងពិភពលោកគឺតែងតែមានក្បួនមានរបៀប껃ដែលគេដាក់ថាការងារបែបនេះសមនឹងស្រីការងារបែបនោះសមនឹងប្រុសនៅសង្គមណាក៏មានដែរណាមិនមែនថាតែសង្គមខ្មែរយឹងទេណាគ្រាន់តែថាសង្គមផ្នែកពួកខန်းបច្ចឹមប្រទេសអឺស្ត្រីអឺបានយើងឲ្យធ្វើមិនទៅអឺគេប្រសិទ្ធឲ្យខ្លួនគេ ក្នុងការទៀមទាក្នុងការស្វែងរកនៅអវ័យដែលគេចង់បានចាយ៉ាងនៅក្នុងនៅក្នុងបដិបត្តិទាំងអស់នោះគឺស្រ្តីនិងបុរសតែងតែត្រូវ រងគំនិតដូចគ្នាចាអើយគេតែងតែមានប្រភេទថាការងារនេះទៅសំនឹងមនុស្សស្រីណាគេថាមនុស្សស្រីគាត់ធ្វើការងារជាលេខាគាត់ធ្វើការងារនៅតាមតនធានគីគាត់ធ្វើការងារគ្រូបង្រៀនកប៉ិចកប៉ុកតិចតួចទៅហើយបើមនុស្សប្រុសវិញត្រូវមានការងារដែលមានឋានៈត្រូវមានការងារដែលមានប្រាក់ខែខ្ពស់ត្រូវមានការងារដែលមានតំណូលខុសត្រូវខ្ពស់អីចឹងច្នេះណាមនុស្សទៅគេហៅជីប្រុសអីចឹងហ្នឹងណាហើយយើងតែងតែជួយប្រទេសនៅការទិទានជួយប្រទេសនៅ គេហៅឯគេពៀកស្លោកពីអីពៀកដែលជាពៀកចាស់យើងហៅពៀកចាស់តាំងពីដើមមកដើម្បីរៀបគំនាបឲ្យយើងនឹងឲ្យនៅក្នុងគំនាបនឹងចាហើយអឺភាច្រើនគេតាំងតាំងនិយាយថាខ្លួនជាស្រីកំចង់ពោះដូចប្រុសវិទៅមិនរួចទេណាដល់ពេលមានបរោះខ្លះគាត់ធ្វើការងារដែលគេគិតថាជាការងាររបស់ស្រីគេហៅស្អីហ្នឹងធ្វើការងារញីញីអញ្ចឹងណាវាធ្វើឲ្យយើងពេលដែលឮសូរសំដីរបស់គេហ្នឹងវាធ្វើឲ្យយើង បាត់បង់នៅសក្តិដែលក្លាហានបាត់បង់នូវជំនឿចិត្តក្នុងការបន្តជីវិតខ្លួនឯងទៅមុខទៀតអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់លើកឯងនេះពីគេថា ដោយមនុស្សស្រីខ្លះដែលគាត់នៅលីវរយៈពេលយូរគេតែងតែគិតថាគាត់នៅលីវយូរហ្នឹងណាដោយសារតែគាត់ហ្នឹងការងារវាធំដុំពេកប៉ុនសាក់ហ្នឹងវាធំដុំពេកដល់អញ្ចឹងទៅអ្នកក្រមន្តហ៊ានអ្នកមានមិនបោកអញ្ចឹងណាវាធ្វើបេបេហ្នឹងយើងដាក់គំនិតទៅលើមនុស្សស្រីវាធ្វើឲ្យមនុស្សស្រីមួយចំនួនធំអត់ហ៊ានរកការងារធំឲ្យខ្លួនឯងអត់ហ៊ានធ្វើការងារដែលអស្ចារសម្រាប់ខ្លួនឯងនេះព្រោះខ្លាចអត់ប្តី ខ្លាច់នៅលាវម្នាក់ឯងនៅឯកោម្នាក់ឯងវាមិនមែនចាកប៉တ်ទេអូខេហើយអ្នកខ្លះគេប្រើពាក្យថាពេលពេលស្ត្រីខ្លះគាត់មានគ្រួសារគាត់មានប្តីអញ្ចឹងគេប្រើពាក្យមើងងាយទៅគ្រួសាររបស់គាត់ដូចជឿអូយប៉ុណ្ណឹងដែរបនសក្តិក៏មានត្រកសម្បត្តិក៏មានគ្រួសារក៏មានវងតកោកបោះផ្ពោះបានប្តីអន់នេះអន់និយាយទៅគឺគេគេគេព្យាយាមធ្វើម៉េចដាក់គំនាបឲ្យថា មនុស្សប្រុសត្រូវតែអោចាត្រូវតែខ្ពស់ហើយមនុស្សស្រីត្រូវតែទៀបជាងប្តីចឹងណានៅពេលដែលមនុស្សស្រីនឹងអាចធ្វើឱ្យឱ្យបានប្រសាជាងប្តីគឺគេចាប់ផ្ដើមមើងងាយមនុស្សប្រុសនឹងថាប្រុសអន់ហើយគេមើងងាយមនុស្សស្រីនឹងថាស្រីដែរច្រកប្រុសវាវាហាក់ដូចជាគេអត់ឱ្យតម្លៃនៅឱ្យឱ្យដែលជាຫາមកទៅបុគ្គលលក្ខណៈពិតរបស់បរោះនោះរបស់ស្រ្តីនោះចាឱ្យអឺ ពេលខ្លះយើងឃើញថាបរោះបរោះដែលគាត់ធ្វើការងារមិនសូវមានពុកមាត់ដូចគេគេច្រើនពីប្រាពីថាអូអាអត់ប៉ុនអត់ស័កអញ្ចឹងទៅតដឹងកូនរបស់ណាបានណាទាំងអស់ហ្នឹងវាធ្វើឲ្យយើងបាត់បង់សេរីភាពខ្លាំងមែនតែនក្នុងការមានជីវិតមួយជីវិតរបស់ខ្លួនឯងណាអឺវាធ្វើឲ្យយើងបាត់បង់នៅជំនឿចិត្តក្នុងការស្វែងរកអ្វីទៅដែលយើងចង់ធ្វើពិតប្រកបសម្រាប់ខ្ញុំ គ្រូពៀលថាកើតមកជាស្រីឬកើតមកជាប្រុសវាមិនមែនជាលក្ខខណ្ឌកំណត់នៅអវ័យដែលយើងត្រូវធ្វើទេមិនមែនថាស្រីត្រូវធ្វើចេះប្រុសត្រូវធ្វើចេះសម្រាប់ខ្ញុំគឺអត់ទេលក្ខខណ្ឌដែលយើងកើតមកជាភេទជាមនុស្សស្រីភេទជាមនុស្សប្រុសដែលយើងកើតមកណាវាមិនអាចជាលក្ខខណ្ឌកំណត់ថាស្អីទៅដែលស័កសមជាមួយយើងបំផុតទេអូខេសម្រាប់ខ្ញុំលក្ខខណ្ឌដែលកំណត់ថាតើអវ័យទៅដែលជាការងារ សក្ខសម្បត្តិរបស់យើងឬក៏យើងសំនឹងធ្វើការងារអីគឺវាពាក់ព័ន្ធទៅនឹងសក្តិខ្ល ahan វាពាក់ព័ន្ធទៅនឹងជំនឿចិត្តវាពាក់ព័ន្ធទៅនឹងគណិតបង្កើតថ្មីរបស់យើងវាពាក់ព័ន្ធទៅនឹងគណិតប្ដួយប្រដាំថ្មីរបស់យើងអ្នឹងហើយដែលជាលក្ខខណ្ឌកំណត់ថាអ្វីទៅដែលសក្ខសម្បត្តិរបស់យើងអ្វីទៅដែលល្អសម្រាប់យើងបំផុតហើយយើងនឹងសំមួយនឹងអីហើយយើងនឹងល្អសម្រាប់ធ្វើអីអូខេអានេះគឺជាការយល់ឃើញរបស់ខ្ញុំហើយអ៊ីចឹងយើងត្រូវតែអឺទៅឲ្យដល់ចិត្តរបស់ខ្លួនឯង ធ្វើអីតាមអ្នកខ្លួនឯងជួយចិត្តធ្វើអីដែលខ្លួនឯងស្រឡាញ់ពេលនោះយើងនឹងឯងធ្វើជាខ្លួនយើងពិតប្រកបហើយណាហើយកុំភ្លេចថាកុំភ្លេចថាយើងចង់រកខ្លួនឯងឃើញចង់ធ្វើជាអ្វីយើងធ្វើអ្វីដែលខ្លួនឯងចង់ធ្វើពិតប្រកបណា គឺម <coughs> <laughs> <coughs> ិនមែនយើងត្រូវធ្វើផ្ទុយពីពីគេទេអ្នកខ្លះគាត់យល់ច្រឡំណាគាត់យល់ច្រឡំថាបើគេថាធ្វើយើងធ្វើមិនបានណាយល់ថាបរាជ័យនៅគេថាយើងធ្វើបានអាហ្នឹងយើងឆ្នះហើយកន្លែងហ្នឹងគឺយើងនឹងខ្លាយទៅជាមនុស្សដែលផ្ទុយពីខ្លួនជើមិនមែនជាខ្លួនយើងឯងយើងគ្រាន់តែខំប្រឹងបង្ហាញប្រៀបគេថាយើងធ្វើកើតគេនិយាយនឹងអត់ត្រូវវាគេគេគិតដល់អត់សមហេតុផលទេគេខុសហើយ យើងយើងយើងអាចធ្វើកើតបន្តែអ្វីដែលយើងខំផ្ដាល់ភ័ស្តានទៅគេ proof ទៅគេនោះវាធ្វើយើងកាន់តែឃ្លាតឆ្ងាយពីខ្លួនឯងទេណាអញ្ចឹងការរកខើញខ្លួនឯងការធ្វើឲ្យគេខ្លួនឯងចង់ធ្វើពុតប្រកបមិនមែនមកន័យថាដាច់ខាតត្រូវធ្វើផ្ទុយពីពីគេទេណាហើយអញ្ចឹងនៅក្នុងនេះអឺខ្ញុំគាត់ថាខ្ញុំមានយោបល់ពីរក្នុងការជួយបរិយហើយនឹងស្ត្រីក្នុងការ ធ្វើជាខ្លួនឯងពិតប្រកបក្នុងការធ្វើឲ្យវៃដែលខ្លួនឯងពិតជាឆ្លាញ់ពិតប្រកបចា៎ទី1គឺអនុញ្ញាតឲ្យខ្លួនឯងស៊បិន អនុញ្ញាតឲ្យខ្លួនឯងសុបិនហើយអនុញ្ញាតឲ្យខ្លួនឯងសម្រេចក្តីសុបិនរបស់ខ្លួនឯងអ្នកខ្លះគាត់បានអនុញ្ញាតឲ្យខ្លួនឯងសុបិនហើយអនុញ្ញាតឲ្យខ្លួនឯងស្រមៃថាចង់ខ្លាយទៅជាណែចង់ធ្វើអីហីប៉ុន្តែទីបញ្ចប់គាត់អត់មានកម្លាំងចិត្តអត់មានសេចក្តីក្លាហានក្នុងការអនុញ្ញាតឲ្យខ្លួនឯងសម្រេចសុបិនឲ្យខ្លួនឯងសម្រេចក្តីស្រមៃឲ្យខ្លួនឯងហីអូខេអញ្ចឹងទីປួយនេះគឺត្រូវតែអនុញ្ញាតឲ្យខ្លួនឯងសុបិនអនុញ្ញាតឲ្យខ្លួនឯងស្រមៃ ហើយសម្រាប់ក្តីសម័យសម្រាប់សុបិនផុសខ្លួនឯងអូខេហេតុអីក៏យើងមិនអនុញ្ញាតឲ្យខ្លួនឯងសម័យឲ្យខ្ពស់សុបិនឲ្យខ្ពស់សំឡឹងឲ្យឆ្ងាយអនាគតអត់មានអ្នកណាមួយដឹងទេថាយើងនឹងខ្ល้ายទៅជាអ្នកណាអញ្ចឹងសម័យឲ្យខ្ពស់សុបិនឲ្យឆ្ងាយទៅអនាគតយើងនឹងបានខ្ពស់អនាគតយើងនឹងបានឆ្ងាយដោយតែវេលាយើងសុបិនជពអត់មានណាដឹងផងអូខេគ្មានណាអាចទាយទុកមុនបានទេអនាគតទេអញ្ចឹងរៀបវាឲ្យខ្ពស់ទៅ មាននឹងគោះតាមនឹងហ្នឹងឯងចា៎ហើយទី2គឺស្ដាប់បេះដូងរបស់ខ្លួនឯងចូលឲ្យដឹងបេះដូងរបស់ខ្លួនឯងទៅធ្វើដៃមិនតិចទៅឲ្យចិត្តដល់បេះដូងរបស់ខ្លួនឯងអញ្ចឹងគឺស្ដាប់បេះដូងរបស់ខ្លួនឯងឲ្យឮថាតាបេះដូងរបស់យើងចង់បានអីបើយើងបេះដូងរបស់យើងកំពុងតែដងហើយហៅយើងឲ្យផ្ដាល់អីឲ្យវាណាកន្លែងហ្នឹងគឺជារឿងសំខាន់ វាអាចងាយស្រួលនេះក្នុងការទៅឲ្យដល់បេះដូងរបស់ខ្លួនឯងក្នុងការស្ដាប់ឲ្យឮថាបេះដូងចង់បានអីណាហ្នឹងប៉ុន្តែយើងត្រូវតែធ្វើឲ្យបានត្រូវតែប្រមូលយកសក្តានុពលខ្លះណាដែលយើងមានទាំងអស់នៅក្នុងកលលឹកកលៀតគៀនកោះណាយកចਿੰញមកឲ្យអស់មកប្រមូលសក្តានុពលខ្លះណានឹងរួមប្រដំគ្នាឲ្យដើរទៅកាន់សបិនរបស់ខ្លួនឯងណាសម្រាប់ក្តីសម័យឲ្យខ្លួនឯងស្ដាប់ឲ្យឮបេះដូងរបស់ខ្លួនឯងថាចង់បានអីណា អាយខ្ញុំតាំងតើលើពាក្យពីមុតភ័ក្រនិងពីអ្នកដាល់សុំយោបល់ពីខ្ញុំគឺពាក្យថាពេលយើងនិយាយដូចស្រួលប៉ុន្តែអឺពេលធ្វើបណ្ណថាភបាក់ចានេះគឺជាក៉ាប់ពេលដែលយើងធ្វើតើបដឹងថាភបាក់ឬក៏ស្រួលពេលដែលយើងនិយាយគឺនិយាយចេះចាញ់ហើយនិយាយចេះចាញ់ចេះស្រួលហើយណាប៉ុន្តែពេលដែលធ្វើពិតប្រកបតើយើងដឹងថាវាពិបាកឬក៏វាស្រួលអូខេអញ្ចឹងហើយបានជិះយើងត្រូវតែសាក អីពេលច្រើនមនុស្សទូទៅដែលมันមានកម្លាំងចិត្តក្នុងការធ្វើ มันមានសក្តីខ្លះហានក្នុងការធ្វើដោយសារតែមានរបៀបកឹតមួយដែលគេហៅថាកឹតតល់អាគំនិតហ្នឹងខ្ញុំទើបតែបានផុសនៅលើเพจ Facebook របស់ខ្ញុំនៅលើเพจ Facebook មេរៀនជីវិតរបស់ខ្ញុំកាពីម្សិលមិញណាកុំភ្លេចចូលទៅមើលហើយជួយ like ជួយ follow เพจ Facebook របស់ខ្ញុំផងហើយបើពេញចិត្តជួយ share ផងទាំង YouTube ទាំង Facebook អរគុណច្រើនអរគុណទុកជាមុនចាំចັ້ງភីច្រើន មនុស្សយើងតែងតែគិតតលគេហៅថាគិតតលអញ្ចឹងយើងត្រូវឲ្យអំណាចទៅលើការគិតរបស់យើងយើងត្រូវដឹងថាការគិតរបស់យើងគឺវាមានអំណាចរបស់វាវាមានធម៌ពលរបស់វាយើងគិតវិជ្ជមានគឺយើងបានផលវិជ្ជមានយើងគិតដាក់វិជ្ជមានបានផលអវិជ្ជមានអញ្ចឹងអ្នកដែលគិតតលគេហៅថាគិតវិជ្ជមានហ្នឹងទៅណាក៏តលដែរអូយមិនកើតទេធ្វើមិនកើតទេអត់លុយហោះនឹងធ្វើអីចាញ់ អើយអូយទៅរកខ្ជិបបុលអាគេឲ្យបើគ្មានទ្របគ្មានសម្បត្តិអីម្ល៉េះហ្នឹងអត់ចាញ់រួចទៀតទេអូយទៅរៀនអីចេះងប់អីភ្លើៗល្ងងៗហ្នឹងគឺតន់រហូតគេណាយើងគិតរបៀបតលបែបហ្នឹងយើងជឿថាយើងធ្វើអត់កើតយើងតលនៅក្នុងទំនឹងហ្នឹងអញ្ចឹងយើងត្រូវបង្រៀនខ្លួនឯងកុំឲ្យគិតតលតទៅទៀតត្រូវគិតប្រហកផ្លូវចេញអូខេអាផ្លូវហ្នឹងบ่ទៅមុខវាតលឥឡូវអូខេអញ្ចឹងបបស្ដាំមើមើ ឬកបបឆ្វេងមើលមើលឬមួយកបក្រៅត្រឡប់មកវិញមើលហើយយើងបកក្រៅត្រឡប់មកវិញចូលរង្វង់ភូមិផ្សេងរកផ្លូវចេញបានផ្សេងវិញទៀតអូខេអញ្ចឹងរៀនគិតគំតល់ជួបអุปស័កមួយយើងដោះមួយនៅពេលដែលយើងរកមធ្យោបាយសម្រាប់ដោះអุปស័ករបស់យើងណាវានៅអាចដល់តល់ណាវានឹងកើតទៀតឯអូដោះអញ្ចឹងចੰចឹងឯងដោះចេះចੰចឹងឯងដោះចេះចੰចឹងឯងដោះអញ្ចឹងចੰចឹងឯងនៅតែមិនចេះរហូតយើងគុំស្ដាប់វាយើងសាកយើងសាកសិនបើដឹងថាទៅរួចឬក៏អត់បន្តែពេលខ្លះ យើងអត់ហ៊ានសាកឯងដោយសារតែគេមានពាក្យហើយថាអូធ្វើអញ្ចឹងវាមិនដាច់កើតទេធ្វើអញ្ចឹងវាមិនដាច់ចាញ់ឯងគេហៅថាពាក្យចាស់អញ្ចឹងតាមមិនជឿចាស់វាឆ្លាស់ដៃថេញអញ្ចឹងវាធ្វើឲ្យយើងអត់ហ៊ានសាកឯងណាអឺវាធ្វើឲ្យយើងនឹងនៅតែកលាំងតល់នឹងរហូតណាអ្នកទាំងអស់គ្នាត្រូវដឹងថាពាក្យចាស់គឺចាស់បុរាណមកយូរហើយវាអាចត្រូវនៅក្នុងសម័យរបស់គាត់ប៉ុន្តែវាអាចត្រូវនៅក្នុងសម័យបច្ចុប្បន្ននេះជួនកាលណាហើយមួយទៀតពាក្យនោះគឺជាពាក្យរបស់គាត់ ជាបတ်ពិសោធន៍របស់គាត់គាត់មិនមែនជាយើងផងទេគុណណិតរបស់យើងផ្សេងការបង្កើតថ្មីរបស់គាត់ផ្សេងការច្នៃប្រឌិតបង្កើតថ្មីរបស់យើងផ្សេងគុណណិតព្រួយប្រារបស់គាត់ផ្សេងគុណណិតព្រួយប្រារបស់យើងផ្សេងលទ្ធភាពនៃការគិតគឺខុសគ្នាហើយនឹងអឺបរិបត្តិនៃការរស់នៅរបស់មួយរបស់យើងមួយមួយនោះគឺខុសគ្នាដូច្នេះហេតុអីក៏យើង มันបង្កើតពាក្យចាស់ម្ដងទៀតហីពេលយើងបច្ចុប្បន្ននេះយើងបង្កើតខៅពាក្យថ្មីដល់ពេលយើងចាស់ទៅគេហៅអានឹងពាក្យចាស់វិញទៅឲ្យគេតាមយើងវិញម្ដងហើយសំដៅនឹងនិយាយឲ្យអស់សម្ដេចខ្លួនឯងចាអញ្ចឹងយើងយើងយើងកុំខ្លាចយើងត្រូវតែហ៊ានបោះជំហានទី1ទៅមុខអាចជំហានទី2វានឹងទៅតាមយើងដល់អាចឯងហីចាអញ្ចឹងយើងគិតអីយើងសាកវាទៅថាទៅរួចឬក៏ទៅមិនរួច វិស្រួលឬកវិបបាបើសិនជាយើងអត់បានបានសាកវាទេយើងនៅតែមិនដឹងថាតើដំណោះស្រាយនឹងវាត្រូវឬក៏មិនត្រូវយើងនៅតែអត់ដឹងចឹងណាអញ្ចឹងខ្ញុំលើកទឹកចិត្តថាកុំគិតតលគិតរុសផ្លូវចាញ់មានគុណិតណាមួយយើងសាកទៅទោះតែសាកមិនយើងដឹងថាទៅរួចឬក៏ទៅមិនរួចណាហើយអឺបើសិនជានៅពេលដែលយើងមានគុណិតតលហ្នឹងអ្នកទាំងអស់គ្នាត្រូវដឹងថាអាគុណិតតលហ្នឹងគេហៅថាជាជំនឿអវិជ្ជមានភាសាបារាំងគេហៅ Croix Jones limit de croissance limitante គឺវាធ្វើឲ្យយើងហ្នឹងអឺដោយថាវាវាຕົប់អត់ដល់យើងទៅមុខជាជំនឿខុសជាការយល់ខុសជាការយល់ខុសដែលធ្វើឲ្យយើងអត់ដល់យើងទៅមុខឯឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ផ្ដោះខ្លួនតែម្ដងម្ដងខ្ញុំក៏តែងតែប្រាប់ខ្ញុំថាតាំងពីខ្ញុំ កាត់ máu គាត់ថាស្រីគុំចង់រៀនដូចប្រុសវាមិនបានដូចគេទេតែដល់ពេលមានគ្រូសាមានកូនមានអីទៅខួរក្បាលនឹងវាវល់កឹករឿងកូនកឹករឿងគ្រូសាណាវាមិនអាចទៅធ្វើការងារអីកើកដូចគេប្រុសទេអញ្ចឹងស្រីវាមិនទៅមិនរួចទេកុំអាចគុំចង់បានដូចគេប្រុសដល់ពេលខ្ញុំខ្ញុំអត់ជឿគាត់ទេគឺខ្ញុំស្វែងរកហេតុផលឲ្យខ្លួនឯង បើសិនខ្ញុំជឿគាត់វាគឺជាជំនឿអវិជ្ជមានហើយវាជាជំនឿដែលទប់ខ្ញុំអត់ឲ្យខ្ញុំទៅមុខគ្រូចទេអញ្ចឹងខ្ញុំតាំងតែស្វែងរកខិតផលឲ្យខ្លួនឯងថាតាគាត់គិតនឹងត្រូវអត់ ពេលដែលខ្ញុំស្វែងរកហេតុផលឲ្យខ្លួននេះខ្ញុំឃើញថាអ្វីដែលគាត់គិតនឹងគាត់ត្រូវទេខួរក្បាលមនុស្សប្រុសនិងខួរក្បាលមនុស្សស្រីគឺមានទំហំប៉ុណ្្នឹងគ្នាហើយអា neuron នៅក្នុងក្បាលយើងហ្នឹងមនុស្សប្រុសហើយនិងមនុស្សស្រីចំនួន neuron ហ្នឹងគឺដូចគ្នាវាមិនមែនពាក់ព័ន្ធទៅនឹងភេទទេវាពាក់ព័ន្ធទៅនឹងបរិយាកាសរស់នៅតាំងពីតូចមកវាពាក់ព័ន្ធទៅនឹងចំណីអាហារវាពាក់ព័ន្ធទៅនឹង genetic របស់យើងដែលមាន neuron តិច neuron ច្រើន neuron តិចមនុស្សឆ្លាតចឹងទៅ neuron ច្រើនឆ្លាតអីចឹងទៅអញ្ចឹងទាំងអស់ហ្នឹងវាពាក់ព័ន្ធនឹងភេទទេ ជីវវិទ្យារបស់ខ្ញុំអាចទម្លាក់អាជំនឿអវិធម៌នឹងចោលហើយប្រាប់ខ្លួនឯងថាវាមិនមែនជាការពិតទេអញ្ចឹងបើសិនជាខ្ញុំចង់រៀនខ្ញុំរៀនបើសិនជាខ្ញុំចង់រៀនថ្ងៃណាមួយខ្ញុំឈប់ហ៎អូខេអញ្ចឹងវិទវិទ្យាយើងអាចទៅមុខបានណាអញ្ចឹងយើងត្រូវរកអាជំនឿអវិធម៌ ដែលនៅក្នុងខួរក្បាលរបស់យើងហ្នឹងហើយយកវាបោះចោលណាវាអត់ងាយស្រួលទាំងស្រុងទេប៉ុន្តែយើងត្រូវរៀនស្វែងយល់ពីខ្លួនឯងថានៅក្នុងខ្លួនយើងហ្នឹងមានចំណឿខខនឹងអីខ្លះមានការយល់ខខនឹងអីខ្លះមានចំណឿអវិជ្ជមានហ្នឹងអីខ្លះចាំខ្ញុំចេញវីដេអូពួយផ្សេងដាច់ដាច់ណាយអំពីចំណឿដែលវាទប់យើងឲ្យទៅមុខហ្នឹងចំណឿអវិជ្ជមានហ្នឹងយើងហៅភាសាបារាំងថា Croissance limitante អ្នកចេះបារាំងស្ដាប់យល់ មានអ្នកចេះបរាំងអត់ដែលមើលវីដេអូខ្ញុំបើមានអ្នកចេះបរាំងជួយខមមិនផងថាមានថាអ្នកមានអ្នកចេះបរាំងចា៎អញ្ចឹងយើងត្រូវតែជួយនាំខ្លួនឯងឈ្មោះទៅកាន់ភាពជោគជ័យយើងត្រូវតែជួយអឺ សនសុំកំពុងចាត់ឲ្យខ្លួនឯងចាស់បង្កើតកំពុងចាត់ឲ្យយើងសនសុំកំពុងចាត់ឲ្យខ្លួនឯងវាអត់កើតឡើងតែឯងឯងឯងកំពុងចាត់តែមកតែវាកើតឡើងពីការដែលយើងចាប់ផ្ដើមធ្វើណាយើងចាប់ផ្ដើមធ្វើបន្តិចទៅកំពុងចាត់វាកើតឡើងបន្តិចឯងដល់ពេលយើងធ្វើបន្តិចថែមទៀតទៅអាកំពុងចាប់នោះវាកើតបន្តិចថែមទៀតឯងដល់ពេលយើងធ្វើទៅបរាជ័យណា អាកម្លាំងចិត្តនឹងវាថយចុយតែវាថយចុយតែបន្តិចទេគឺខ្ញុំពួកអីយើងមានទម្លាប់ក្នុងការធ្វើហើយក្នុងការដើរទៅមុខរហូតណាអញ្ចឹងពេលដែលយើងធ្វើបានកម្លាំងចិត្តរបស់យើងវានឹងមានធុបហិមាហើយនៅពេលដែលកម្លាំងចិត្តរបស់យើងមានធុបហិមាហើយมันងាយមានអุปสรรកអីធ្វើឲ្យយើងបាក់វិញហ៎បាក់ហើយបាក់3 4ថ្ងៃងើបឈរឡើងវិញមិនដែរអូខេចាអញ្ចឹង ខ្ញុំចប់វីដេអូពេលប៉ុនតើនឹងប្រធានបតប្រភេទការងារតាមភេទនេះនៅក្នុងថ្ងៃនេះចេះអញ្ចឹងនេះគឺជាចម្ងាងមួយដែលយើងត្រូវតែបំផែកវាចេញដូចគ្នាណាគុំទឹកខ្វល់បើសិនជាយើងជាប្រុសប៉ុន្តែយើងចង់ធ្វើការងារខាងកាយសំភ័ងប្រើនៅប្រអប់ដៃមួយរៀមដៃរបស់យើងដើម្បីឲ្យចេញជាសំភ័ងដ៏ស្រស់ស្អាតយើងធ្វើតើវាជាចំណោទចិត្តរបស់យើងជាបេះដូងរបស់យើងនៃបេះដូងរបស់យើងស្រឡាញ់សម្បអស់ស្រស់ស្អាតអូខេហើយបើសិនជាយើងជាមនុស្សស្រី ប <Gã> <Malina> ៉ an ុន្តែយើងចង់ធ្វើការ <that> ងារខាងផ្នែកអភិរក្សដើមព្រៃលុកលុយគ្មានសោះចន្លោះកលៃណាដូចជាម៉ាលីនអញ្ចឹងអូ គ <shunter matte> េធ្វើទៅជិះយើងណាស់សុបាយចិត្តយើងនឹងរីករាយណាខ្ញុំនៅពេលបានចូលព្រៃម្ដងម្ដងគឺសុបាយចិត្តជាងអីទៅទៀតណាគេឲ្យដេកដេកសន្តាគមបន្ទប់ស្អាតបបិនណាលុចសេរីអីបបិនណាក៏អត់ឆ្ងាញ់ដូចអាบ้านខ្ចប់បាយតែញ៉ាំនៅក្នុងព្រៃចောင်းរឹងដេកនៅក្នុងព្រៃនឹងដែរចាអញ្ចឹងកុំខ្វល់កុំខ្វល់ច្រើនកុំគិតច្រើននឹងពាក្យរបស់គេសំខាន់បំផត់ យើងធ្វើជាខ្លួនឯងបិទប្រកបມັນធ្វើផ្ទុយពីអវ័យរបស់គេចង់ឲ្យយើងធ្វើມັນធ្វើផ្ទុយនៅពីរបស់គេហើយក៏มันស្របតាមពីរបស់គេដើម្បីឲ្យវាបានគេហៅឯគេអឺអឹមស្របតាមគេធ្វើម៉េចឲ្យតាឲ្យឲ្យតាបានស្ងប់ស្ងប់ស្ងាត់ចឹងទៅណាកុំឲ្យគេរអឿនកុំឲ្យចេះគេចេះថាចឹងអានឹងក៏ជឿងត់ត្រូវដែរចឹងយើងថត់នៅលើផ្លូវមួយដែលជារបស់ខ្លួនយើងបិទប្រកបអូខេកុំខ្វល់ពីពីរបស់អ្នកតន្ត្រីច្រើននិយាយចឹងគេថា ច <laughs> no, <laughs> ាំអឺម <laughs> ៉ែអើប្រដៅលែងស្ដាប់អ្ហ៎នោម៉ែនែជាបែនថាម៉ែអើប្រដៅមិនស្ដាប់សង្គមប្រដៅមិនស្ដាប់ទេគេហាយថាត្រូវចេះយកពាក្យគេយកមកគិតហើយបង្កើតពាក្យដែលជារបស់ខ្លួនឯងវិញអ៊ីចឹងគេ ចាងចាងខ្ញុំសូមអរគុណច្រើននឹងការតាមដានវីដេអូនេះហើយសង្ឃឹមថាទទួលបានអ្នក Subscribe បន្ថែមទៀតទទួលបានការ Like បន្ថែមទៀតឲ្យកាន់តែច្រើនចា៎ជួបគ្នានៅវីដេអូក្រោយៗទៀតដែលពាក់ព័ន្ធទៅនឹងប្រធានបទគុកអត់ចិញ្ចាងនេះដដែលទៅនៅតោភៀកទៀតដល់ពេលចាប់ឯណាចា៎អញ្ចឹងអរគុណច្រើននឹងការតាមដានទស្សនាវីដេអូនេះហើយបើមានសំណួរអី complexe ណាស់ទៅໃສ່នៅក្នុង comment មកខ្ញុំនឹងឆ្លើយគ្រប់សំណួរទាំងអស់របស់អ្នកទាំងអស់គ្នាចា៎ភូបច្ចុប្បន្ននេះ នៅមានអ្នក Subscribe តិចអញ្ចឹង Comment ក៏តិចដែរមានលទ្ធភាពឆ្លើយគ្រប់ Comment ទាំងអស់ចាចាអរគុណច្រើនមែនតែនហើយជម្រាបលាជូនពរអ្នកទាំងអស់គ្នាបានជួបតែសក្តិសិទ្ធិសុខហើយនឹងជៀសផុតពី Covid ចង្រៃនឹងកុំឲ្យវាមកបៀតเบียนរូបរាងកាយអ្នកទាំងអស់គ្នាហើយក៏ដូចជាក្រុមគ្រួសាររបស់អ្នកទាំងអស់គ្នាដែរសូមឲ្យបានជួបតែសក្តិសិទ្ធិសុខទាំងអស់គ្នាចាជួបគ្នានៅវីដេអូក្រោយទៀត